សម័យមុនពេលកាប់ដើមឈើម្ដងម្ដងនិយាយពីទាញខ្សែបាទយកខ្សែចងនឹងមេឃបានទាញពាត់វាទៅខាងមួយខាងដែលអត់ប៉ះពៀជាមួយនឹងគេអញ្ចឹងណាកុំឲ្យមានគ្រោះថ្នាក់ដល់អ្នកដទៃប៉ុន្តែដល់សម័យក្រោយៗមកគេចេះកាត់របៀបកាត់គេក៏មានរបៀបកាត់គុណគូយ៉ាងម៉េចដល់ពេលកាត់ទៅវាផ្អៀងទៅវាដួលលលំខ្លួនវាទៅត្រូវឲ្យត្រូវទិសដែលគេកំណត់ប៉ុន្តែដល់សម័យនេះអត់ទេអ្នកទាំងអស់គ្នាមិនពិបាកកំណត់ស្អីញ៉ៃញ៉ៃទេអាដងស្ទូចសម្បូរណាស់បាទ ចងឲ្យជាប់មកស្ទូចឲ្យជាប់មកកាត់តនេះពងវែដាក់តាណាក៏បានដែរនេះមកស្រួលមកឆ្ងាញ់ត្មងអេក៏ទៅណែសម័យបច្ចេកវិទ្យាអ្នកនរគ្នាឧបករណ៍គ្រឿងចាក់ស្អីស្អីសម្បូរណាស់ដល់អញ្ចឹងទៅមនុស្សរកភាពងាយស្រួលបានឆាប់រហ័សត្មងម្យ៉ាងនេះតើនេះមើលកាប់ដើមឈើអានេះដើមចន្ទរៃបាទស្រុកខ្ញុំគេហៅដើមអំពិលទឹកបារាំងធំធំណាដឹងអាយុកាលប៉ុណ្ណាទេអាធំប៉ុណ្ណេះនេះចូល50 60ឆ្នាំឲ្យដឹងដល់កហើយ ហើយសិតតែលុយសិតត្មងនេះ។